ឃើញតែអំដូចច្រើនណាគួរអស់មកដែរហ៎ណាជិះមកដែរចាស់ខាងលើនោះក៏មានមនុស្សច្រើនដែរឆ្នាំនេះមនុស្សច្រើនមែនទេណោះលោកតានិមន្តមកអាវុធមានអានេះបាយបងកណាសុខផាន់របស់លោកតាកណាខ្ញុំគិតថាសុខផាន់បងបាយមានកងមកកណាអើចៅទេមកលេងចូលឆ្នាំនឹងគេហ៎អាចៅកណាលោកតាហើយចូលណែអូនាងគឺអំលោកតាអូអំទីកណាបើអញ្ចឹងលេងនឹងគេចូលណាអូអាត្មាច្រើនពោហើយចេញទៅពូនភ្នំខ្សាច់តែបានឡាសួរបួរួតនាងណាក៏មកប៉ាគីមឡោះគីមឡោះណាយើងមកគីមុំគីមុំមកអត់ធប់សិនតែបានឡាតអពុងពីនំគីសាច់ណាស្អីស្អីមិនខ្នាយនោះនាងអាំតាណូនេះនេះគីបណ្ដានេះទេបំទេនណែជាមើណែនាងអាំបាបដាបងទេបមើលតែប្តីប្រពន្ធបងទេបបងឯងដើរជាមួយវាមិនខូចកិត្តិយសកំឡោះអស់ហើយទេខ្លាំងដើរជាមួយពួកយើងវិញចាទោះដើរជាមួយណានក៏ខ្ញុំគេចមិនផន់ពីគេមកសារបានបោះអញអូអូចិត្តត្រឹកណាស់កុំមានថ្ងៃទេអញណែណាតពីចាស់លោកថាបើចង់ឈ្នះចិត្តកាញ់ត្រូវតែចេះអត់ធន់អូយខាន់តៃតៃណាតយើងមកធ្វើបងធ្វើទៀនមិនមែនមហោប្រមើលមុខអ្នកបងអ្នកទៀនចិត្តណាស់អីមិននិយាយចាស់ស្អីកូននេះក៏ឆ្នាំតែទៀនលេងអាប៉ាអញនិយាយអីខកខ្ញាំងណែអ្នកខ្លាញ់និយាយអត់ប្រើខួរក្បាលអូខួរក្បាលនេះគួរឲ្យចិត្តអូខាន់តែនិយាយធ្វើខួរក្បាលហូអពុកញ៉ាំតាប្រអញមកដល់ប្រេខ្ញុំខ្ញុំអូយខ្ញុំទៅឆ្លងខោអូនបាក់កូនអូនអើយហើយជីកហើយឡើងឡើងអើឈ្នះហើយឈ្នះហើយអើឈ្នះហើយឈ្នះហើយមានទេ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 ណែកូនតង់មានចរិតដោយពុកវាឯងមានខុសសុបីតែបន្តិចកូនប្រុសបើមិនកាត់មកខ្ញុំមានណាហ៊ានទៀតទេកាត់ទៅណាទៅវិញបាទហ៊ានចូលមកហេឈ្នះហើយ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 ទេមកណាចូលមកចូលមកចូលតែគេបងទេកំតែអីបងទេចូលសំដល់មកចេះមើលទៅមកទៅមកចេះចាញ់មកជិតដល់ដល់ខ្ញុំតែកុំឲ្យវាកេងកាងពេកតែឆ្នាំនេះគ្នាបានត្រៀមប្រកួតទេអាម៉ាន់មកមកមកចូលមកបាយស្អីចូលមកគាត់ឈ្មោះគ្រូទៀតឆ្នាំបុរាណបងប្អូនក៏ធ្លាប់ស្គាល់ដែរមែនទេមែនហើយស្គាល់ស្គាល់ស្គាល់ទៅចូលទៅកុំខ្លាចចូលមកចូលទៅអាចូលមកវាយវាយអីចូលមកម៉ែវាយចូលទៅបងច្បាស់ជាមួយបងឯងចូលព្រាមមកចូលមកចូលមកទៅចូលចូលតែនេះក៏កិនចូលទៅចូលនោះស្អីចូលតាមខ្លួនសោះចូលអាចដើមចូលបាយទៅបងបាយទៅបាយទៅចាំចាប់ដើមមកតាមប្រឹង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 អាចជប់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 ជ
្រូវត្រង់ណាខ្លះព្រះអើយបាក់ពួកបង្តក់នេះសឹកតែកំរោលចូលទាំងអស់ខ្ញុំស្អប់សែនស្អប់បងពួកឯងឃើញកូនប្រុសពួកឯងទេអូយបងទេឈឺត្រង់ណាបងទេខ្ញុំអត់អីទេយីបងទេបោះមានចិត្តជាបនណាអមថ្ងៃណាមួយខ្ញុំសុំមកវិញយ៉ាប់បងឲ្យបងទេកូនណាគង់តែមានថ្ងៃទៀតអាទិត្យលបងតអមធ្វើខ្លួនអញ្ចឹងទៅស្អាតដល់ហើយលបងអមស្រស់តាំងពីដើមមកម្ល៉េះលបងតអមហេទុកឲ្យយើងអេចាំបងផងអមប្រញាប់ទៅណានិយាយគ្នាសិនទៅអមអើជប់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 ទៅណាចាំណាស្រីស្រស់ចង់ទៅណាស្រីស្រស់ហាអើជប់សិនជប់សិនតែណាំរួចទេអេជប់សិនជប់សិនណាទៀតហើយជប់សិនអមមិនក៏ចិត្តអក្រក់ជាមួយប្តីម្លេះអមមនុស្សអក្រក់វាមានរឿងស្អីទៀតហើយអូក្មួយតក់ហ៎លោកមេភូមិនៅខាងលើពុកឯងមួយអាប់បានណាដូចចំណងអីទេហ៎អត់អីហ៎អញថាអត់អីទេហ៎អញថាអត់អីដែរហ្នឹងហើយតោះឡើងឡើងណាអត់ទឿអត់ទឿលោកគ្រូលោកគ្រូអត់ទឿអត់ទឿលោកគ្រូលោកគ្រូចាំគ្រូបបពីហែងទៅគេលួចហែងនឹងលួចហែងបបពីហែងបបពីហែងលួចអញតែក្បោយមួយរបស់លោកគ្រូអញថាបបពីហែងនឹងឲ្យគេយ៉ាងតិចតិចកុំបានធំតែមិនជឿអញទេហើយឲ្យឯងគេបបពីហែងយើងចាំបបពីហែងលួចអើយលោកគ្រូអត់ទឿអលលោកគ្រូស្លាប់ហើយសាច់លោកគ្រូយកទៅទៅលាក់ដីទៅហ៎គ្រូឲ្យគ្រូហេអូយអាឯងថាក្បោយលងអាខឹមទៅណាបាទគ្រូអាខឹមវាបាត់ពីរបីថ្ងៃហើយលោកគ្រូអាពីនេះចាំទៅទួពីនេះបាទមកពីឯងណាមកពីឯងណាមកពីឯងអាយ